ទឹកអាឡូវេរ៉ាម៉ាក់ធីបេល្អសម្រាប់ក្រពះពោះវៀនជួយសម្រួលការបន្ទោបង់ស្រួលខ្លួនអារម្មណ៍ល្អស្រស់ស្រាយសុខភាពល្អហើយសកម្មទៀតស្បែកភ្លឺថ្លាជារឿងសំខាន់ណាស់សម្រាប់មនុស្សស្រីញ៉ាំអាឡូវេរ៉ាធីបេជារៀងរាល់ថ្ងៃមានទឹកសាច់មានទាំងទឹកហើយថែមទាំងធ្វើឲ្យរូបរាងខ្ញុំស្រស់ស្អាតទៀតផងអ្នកម៉ាក់លើជាតិស្ករនឹងមានជំងឺទឹកនោមផ្អែមអញ្ចឹងគួរតែពិសារមួយនេះវិញឆ្ងាញ់ណាស់កូន T-Base អាឡូបាទសូមស្វាគមន៍មកកាន់កម្មវិធីរឿងរ៉ាវកីឡាថ្ងៃនេះ T&M ថ្ងៃនេះមានកម្មវិធីពិសេសដោយសារតែយើងបានអញ្ជើញកីឡាករដែលមកពីក្លឹបកងពួយតូចតបពិសេសឆាត់យើង911ដែលជាខ្លាចាស់ប្រចាំក្លឹបតែម្ដងគឺលោកជាសំនៀងរាល់ថ្ងៃកម្មវិធីយើងធ្វើការផ្សាយបន្តរៀងរាល់ថ្ងៃសៅរ៍ចាប់ពីវេលាម៉ោង11:30រហូតដល់ម៉ោង12:30តែពេលនេះដោយសារតែកីឡាករជាសំនៀងគាត់មានបញ្ហាវិបត្តិដូច្នេះយើងត្រូវតែធ្វើការផ្សាយដើម្បីជួយគាត់បាទជាបឋមសូមជម្រាបសួរបងបាទអត់អីបងចាំជាបឋមសូមឲ្យបងរៀបរាប់ឈ្មោះទីកន្លែងកំណើតក៏ដូចជាអាយុផងដែរបងបាទខ្ញុំជាឈ្មោះជាសំនៀងជាកីឡាករនៅក្លឹបកងពលតូចតបឆាត់វងផ្សេង911ហើយអាយុរបស់ខ្ញុំ37ឆ្នាំ38ឆ្នាំហ្នឹងហើយរាល់ថ្ងៃសៅរ៍បាទបាទខ្ញុំអញ្ចឹងបងចាប់ដើមប្រឡូកនៅក្នុងវិស័យបណ្ដាលបងមានចាំថាចាប់ដើមប្រកួតលើកទី1នៅឆ្នាំណាដែរបងប្រកួតលើកទី1នៅឆ្នាំ2007អញ្ចឹងមកគិតមកដល់ឥឡូវ12ឆ្នាំ13ឆ្នាំហើយបាទបងមានចាំថាការប្រកួតកន្លងមកបានប្រមាណប្រកួតហ្នឹងបងឈ្នះប្រមាណលទ្ធផលយ៉ាងម៉េចដែរបងប្រកួតនេះ100ខ្សែ100អូខ្សែជាងបាទ100 13 14ចាញ់20ដងហ្នឹងហូចឈ្នះ100ជាង10 113ចាញ់20ដងហើយធ្លាប់ប្ដូរគូប្រកួតប្រមាណដងហើយបងជិត20ដងដែរជាង20ដងពីច្រើនអ្នកដែលធ្លាប់សន្លប់ដោយសារបងដោយសារស្នៀតអីដែរបងជង្គង់ហើយនឹងកែងអូអញ្ចឹងបងខ្លាំងជង្គង់ហើយនឹងកែងបាទអញ្ចឹងបងជាអ្នកស្រុកកំណើតកើតជានៅឯណាវិញបងបាទស្រុកកំណើតរបស់ខ្ញុំហ្នឹងខ្ញុំនៅជំរំហ៎តែបាទអូនៅជំរំម៉ែខ្ញុំគាត់នៅនេះជាជាងខណ្ឌកៅនេះតែពេលបងខ្ញុំគាត់មានប្រពន្ធខាងស្ពឺទៅក៏ម៉ែខ្ញុំនៅខាងលក់ដីលក់ផ្ទះខាងខណ្ឌកៅហ្នឹងទៅនៅមួយបងខាងនឹងស្ពឺបាទបាទអញ្ចឹងបងជាកូនទីម៉ែនៅក្នុងគ្រួសារដែរបងខ្ញុំបើបាទកូនបើអញ្ចឹងហើយក្នុងគ្រួសារក្នុងតកូលហ្នឹងមានឈាមជ័រជាអ្នកបណ្ដាលអត់បងឬមិញខ្ញុំប្រាប់ថានៅតលេខាងធំថាពួកខ្ញុំពីមុនអ្នកបដាលឡាយជាសផលតែលើគាត់ណាគាត់និយាយណាតែមិនដឹងថារឿងហ្នឹងវាមិនពិតមិនពិតដែរគាត់ថាខ្ញុំអត់កើតមកខ្ញុំបានអាយុបាន7ឆ្នាំពួកខ្ញុំស្លាប់បាត់ហើយបាទអញ្ចឹងមានពួកជាឈាមជ័រជាអ្នកបដាលបាទអញ្ចឹងបងយ៉ាងម៉េចដែរបានជាសម្រេចចិត្តចូលហាត់បដាលពេលហ្នឹងបងកាលហ្នឹងអត់ទាន់សម្រេចដូចសារប្រគួតមួយសិស្សច្បងខ្ញុំឡាយស៊ីណាគេបដាលតាមភូមិជាភូមិចិត្តគ្នានៅស្គាល់គ្នានោះបាទសិស្សច្បងខ្ញុំឡាយស៊ីណានៅពួកប្រាំងពូនៅក្រាំងរៃវាជាប់ភូមិនេះអញ្ចឹងក៏ខ្ញុំទៅថៃទៅអញ្ចឹងហ្នឹងឡាយស៊ីណាគាត់ដើរវាយតាមភូមិហ្នឹងល្អហ៎បាទអញ្ចឹងគេចុះខ្ញុំមើលទៅថារបៀបរហ័សខ្លួនអញ្ចឹងណាពីអ្នកភូមិថៃអានេះមកវាយមកណាតអីងងកើតែថានេះគេវាយមិនយើងអត់ដែរដឹងថាបដាលរីងហ្នឹងគ្រាប់មើលក្នុងទូនោះអញ្ចឹងក៏ទៅទៅគេថាចឹងអានាងមកវាយវ៉ាណាតអីរលួយចាក់ឆ្នាំខ្លួនខំមានអារម្មណ៍ថាខំសុំឡើងឆ្នាំវាយអូបាទអញ្ចឹងដើមកំណើតដែរបងឯងចង់ខ្លាចជាអ្នកបដាលគឺដោយសារតែដំបងឡើងវាយក៏ជាអ្នកជាកសិករនៅភូមិធម្មតាបាទហើយរស់នៅភូមិជាមួយនឹងសិស្សច្បងឡើងស៊ីណាតនៅជាប់ភូមិគ្នាអូជាប់ភូមិគ្នាពងហើយនឹងក្រាំងរៃពេលនោះបងឡើងស៊ីណាតគាត់ឡើងស្រែវៀនតាមពោះតាមអីនៅបងនៅដែរអូនៅទេតែគាត់ជាកីឡាករប្រចាំភូមិបាទល្អល្អវាយឈ្នះរហូតវាយឈ្នះ4 5ដងអញ្ចឹងណាវាយប្រចាំភូមិបងណាបាទគាត់មានគ្រូមានអែលពេលហ្នឹងបងកីឡាករឡើងឆ្នះហ្នឹងបាទទីមុនឮថាពុករបស់សិស្សច្បងហ្នឹងគាត់ថាមានដែរមានឡើងត្រូលហ្នឹងគាត់ថាចេះខ្លះខ្លាយដែរណាបាទភូមិថាបាទអញ្ចឹងបន្ទាប់ពីពេលហ្នឹងបានប្រកួតមួយកីឡាករឡើងឆ្នះបងបានបានហើយលទ្ធផលយ៉ាងម៉េចដែរបងចាញ់ចាញ់ឡើងណាប្រហែលទឹក2ទឹក3ហត់ហត់ចាញ់អស់កាលនោះបងអាចអត់ដែរហាត់ដែរអីទេហើយឡាយសិណាត់គាត់ស្បហាត់
đôi ở đôi nhầm giấy rồi đang thua tại pocket thua nè chạy hay chẳng là mình hành hành nhưng mà đang cái tài vài tuần mình sẽ cái gì mà anh ta hot off luôn ấy hot kèm nhong như mà đại hành về nó quay quay lại cảnh là tam phung rồi quay cam thi đây bảo tam phung quay vọt quay nhầm vọt bật vọt ở phnom vọt phnom spoon quay quay tam vọt nó bao nó ba hay chẳng chập cái ai bị mà cua chỉ mới cái lá co lại xin anh thấy bong chập đam châu hạnh mình trả tem đồng rồi dặn bệnh bong vậy hai bàn lại xin anh mà muốn ba mà muốn và hạnh muốn lại xin anh search bong những bài bấy nè thằng năng rồi chỉ họ bớt cam ấy nó ngọt này là bài trên tai bên lại xin anh lọt bài trên này ba lọt bài mình trên này bên trái nhá không nhưng mà hạnh ba hạnh chỉ mới search bong thôi mình chụp là hôn mà ô ba chẳng chập đam hết từ bong láng cho năm pi bong phải là bong pi bong trong ពីគាត់ប្រមួយចិត្តពីគាត់ពេលតាមឆ្នាំ2007អញ្ចឹងចាប់ដើមហាត់ប្រហែលខែប្រហែលឡើងប្រកួតបងខ្ញុំមួយខែកន្លះអូមួយខែកន្លះបានឡើងវាយបងពេលហ្នឹងតម្លៃខ្លួនដំបូងបានប្រហែលដែរបង80000ទេកាលហ្នឹងវាយវាយតាមកញ្ចក់ទូទៅណាស់ដែរបងមិនចាំអត់បងអាស៊ីខ្នេអេអត់តមានទេបងស៊ីដានស៊ីដានវាយវាយសៃកៅបាទស៊ីដានសៃកៅបាទអូអញ្ចឹងនេះជាប្រវត្តិខ្លះខ្លះតែគាត់កាត់ចេញពីការប្រកួតជាមួយនឹងកីឡាករឡាយសញ្ញាតាមភូមិហើយក៏ចាញ់ដោយសន្លប់ក្នុងទឹកទី3ក៏សម្រេចចិត្តមកហាត់បណ្ដាលនៅក្លឹបឆាត់ជួងតែម្ដងអឺអញ្ចឹងអឺមកដល់ឥឡូវជាង100ប្រកួតហើយបាទហើយបងអាចរាប់អត់ថាកីឡាករណាខ្លះដែលកំពុងតែល្បីឥឡូវនេះបងធ្លាប់ប្រកួតជាមួយគាត់កីឡាករណាខ្លះបងគឺខ្មែរយើងហ៎បងបាទបាទការរំចង់កៅរំចង់បាទឡុងសុភីឡុងសុភីពេជ្រអរុនពេជ្រអរុនពេជ្រសម្បត្តិពេជ្រសម្បត្តិសសីសសីវងស៊ីថៃវងស៊ីថៃមែនមែនទេមែនមែនបងមែនបាទវងស៊ីតោវងស៊ីតោវងស៊ីតោបងសិស្សបងវងស៊ីថៃបងខ្ញុំមិនដឹងដែរបែរថាបងប្អូនគ្នាមិនដឹងថាខ្ញុំឈ្មោះវងនឹងវងស៊ីតោហើយនឹងហឹមសរ៉ាន់បាទចៅផលឌឿអីបាទខុនរៀតបាទចុះសម្រាប់កីឡាករណាដែលគិតថាពិបាកបាយជាងគេបងនៅក្នុងអាជីពពីណាបដាល់កីឡាករកម្ពុជាយើងហ៎បងកែវចង់កីឡាករកម្ពុជាពិបាកយ៉ាងម៉េចដែរបងពេលហ្នឹងពិបាកគាត់វាយយ៉ាងណាយ៉ាងណាដែរបងអូបើអានេះខ្ញុំគិតខ្លួនឯងណាបើកែវចង់បើក្បាច់គាត់វាយហ្មងគាត់ចំពោះខ្ញុំអានេះជាទស្សនៈរបស់ខ្ញុំគិតខ្លួនឯងក្បាច់វាយគាត់មិនក្បាច់គាត់មិនល្អប្រហែលតែគាត់កែអាចចេញចូលណាបានចូលព្រៃព្រោះយើងពិបាកវាយអញ្ចឹងណាគាត់ចេះច្បាស់ដេផាសេលឿនបាទហើយគាត់ធ្ងន់មិនថាគាត់វាយហ្មងក្បាច់មិនសូវហ្មងតែធ្ងន់គាត់ហើយគាត់ចេះប្រឡាស់ទីអញ្ចឹងពិបាកវាយគាត់គាត់វាយយើងប៉ាំងប៉ាំងរវវគាត់ព្រៃប្រូចព្រៃប្រូចទៅចូលស្រួលត្រូវរបស់គាត់ដែរបាទអញ្ចឹងមកទល់ឥឡូវសម្រាប់គ្រូសាបងមានតែបងទេដែលឈាមចូលឆ្នាំបដាចុះបងប្អូនអីមួយម៉ាត់ហ្នឹងបងប្អូនម៉ាត់ហ្នឹងដែរបងបងប្អូនយុរ៉ុបបងប្អូន3នាក់បងប្អូនបង្កើតបាទប្រុសខាង3បាទឪពុកខ្ញុំពីមុនគាត់មានប្រពន្ធមួយប្រពន្ធមួយហើយស្លាប់ប្រពន្ធគាត់ហើយដល់ពេលម្ដាយខ្ញុំដែរគាត់មានប្តីមុនមួយដែរណាតែស្លាប់ប្តីហើយបានជួបជុំគ្នាអញ្ចឹងកូនមួយមួយម្នាក់អញ្ចឹងបានខ្ញុំហ្នឹងបាទបើគេតែមួយម្ដាយតែមួយមួយឪពុកតែមួយបាទអញ្ចឹងបងប្អូនអត់មានអ្នកបដាលទេអត់មានមានតែបងទេដែលជាអ្នកបដាលបាទបាទហើយបច្ចុប្បន្នមានកូនម្នាក់ដែរបងហៅថ្ងៃបងកូនខ្ញុំ2នាក់បាទកូន2នាក់បាទបាទប្រុសម៉ានស្រីម៉ានហើយបងប្រុសមួយស្រីមួយអូប្រុសមួយស្រីមួយអញ្ចឹងបងចង់ឲ្យកូនបងតែជាអ្នកបដាលនេះបងហ្នឹងបងអាការដែលហាត់រៀនមិនចាំបាច់ថាបដាលឬមួយអ្វីមួយឲ្យថាចំណងចំណោរបស់កូនគេអាចធ្វើបានបាទបាទគេខ្ញុំឲ្យធ្វើបើគ្នាអត់ចង់ហងទៅបខំនេះមិនកើតបាទអញ្ចឹងតាមអ្វីដែលគាត់ចង់ណាបងបាទឲ្យតែគាត់ធ្វើខុសនឹងយើងហាមគាត់កាបាទអឺចុះឥឡូវមិនបងបញ្ហាជីវភាពអីយ៉ាងម៉េចអីវាពិបាកអីឬអត់មកលើពិបាកខ្លាំងបងពិបាកយ៉ាងម៉េចទេបងបាក់គឺខ្ញុំកូនខ្ញុំនឹង2ហ្នឹងវាទុបទល់នេះក៏ប្រាក់ខែទៅខ្ញុំនឹងបងខ្ញុំបានអូថ្ងៃបងបងមានឈ្មោះជាកងតបដែរមានបងមានបាទបានឋានន្តរស័ក្តិប្រហែលដែរបងខ្ញុំស័ក្តិ2ដែរស័ក្តិ2ប្រាក់ខែជាធម្មតាប្រហែលជាប្រហែលអស់ជាមធ្យម1,400,000ដែរ1,400,000បាទអញ្ចឹងតាប់ហើយបម្រើនៅកងពលឆាត់យូនហ្នឹងមែនបាទឆាត់យូនបាទអញ្ចឹងចុះជាធម្មតាឥឡូវបងវាយមួយខែបានអាចបានមកគួតដែរ
បើកាលពីមុនខ្ញុំមកបានច្រើនដែរហ្នឹងការបដាននេះជួយខ្ញុំបានច្រើនកាលខ្ញុំបាយកើតមុនល្អបាទអស់មកក្នុងមួយខែខ្ញុំបាយបាន2ដងពីដងខ្ញុំបាន400បាទកាលខ្ញុំបាយនៅពោស៊ីស្នេហ្នឹងបាទ400ពីដងបាន800ជួនកាលបានចំនួនគេបានច្រើនហើយប្រាក់ខែតាហ៊ានហ្នឹងមកបានច្រើនបដងឲ្យគ្រួសារច្រើនបានលុយធ្វើផ្ទះធ្វើអីហ្នឹងណាបាទអូមានបានតម្លៃពីការប្រកួតបានធ្វើផ្ទះធ្វើអីដែរបងបានខ្ញុំបានខ្សែក្បាត់មួយហើយអាកាលខ្សែក្បាត់នេះកម្មវិធីគេបងឲ្យប្រភេទតម្ងន់មកដែរពេលហ្នឹងខ្សែក្បាត់ហ្នឹងគឺកម្មវិធីស្រាបៀបាលីឡេតបាទបាលីឡេតបាទតម្លៃហ្នឹង5000ដុល្លារຕົງប្រហែលឆ្នាំណាដែរបងຕົງឆ្នាំអាចជា2017បាទ2017ដល់ហ្នឹងឥឡូវវា3ឆ្នាំបងបាទ2017ទីបងបាទអញ្ចឹងក្រោយពីវាយបានខ្សែក្បាត់បានទៅសាងសង់ផ្ទះមួយផ្ទះប្រភេទផ្ទះមិនដែរបងផ្ទះឈើចាស់កតាំងធម្មតាផ្ទះឈើលើបងណោះបាទអត់បាទថ្មទេតែឈើទីឈើម៉ៅគេធ្វើទាំងអស់ហ្នឹងផ្ទះមកជា70000 12000អូវាយខ្សែក្បាត់បានមិនជាង5000បាទបាន5000តែសាមុនបាន3000ហើយអាកាលភៀនអិន10000ដុល្លារខ្ញុំបានលេខ2លេខ1បាន10000ដុល្លារបាទថៃគាត់ពេកអញ្ចឹងថ្ងៃបងមានផ្ទះនៅប៉ុតកត់ឬយ៉ាងម៉េចដែរបងអត់មានតែមិនមានដែរបាទខ្ញុំលេខយ៉ាងនេះទៅសំបីតែមកនៅស្ទឹងគាត់មានដែរពួកកាលខ្ញុំនៅពីប្រពន្ធខ្ញុំយើងអត់ទាន់លេងលះគ្នាគឺសួរពីប្រពន្ធបាទសួរថាបាទអរេបងទុកអារម្មណ៍សិនមកបាទប្រិមិត្តឥឡូវយើងឲ្យគាត់សម្រួលអារម្មណ៍សិនបាទនឹងសួរសំណួរជាបន្តទៀតបងសម្រួលអារម្មណ៍សិនបងពីមិនជុំលេងប្រពន្ធចឹងប្រពន្ធញញឹមសួរប្រពន្ធយើងបាយលុយបាននោះបាទធ្វើទៀតចឹងមកម៉ែគាត់ចាស់ជ្រៀននៅតែឯងញោមខ្ញុំក៏ហៅសួរប្រពន្ធថាម៉ូនណាឲ្យម៉ែនៅជាមួយហីកាលហ្នឹងយើងត្រូវ1000បាទម៉ូនថាចុះឲ្យគាត់នៅមកបើគាត់នៅតែឯងចឹងខ្ញុំក៏ឲ្យម៉ែហ្នឹងលក់ដៃទៅឲ្យផ្ទះតែខ្ទមហ៎តែសំខាន់កម្លាំងជីវិតរបស់ម្ដាយខ្ញុំតែខ្ទមមិនឲ្យយើងនៅសុបាយសុខរបៀបអង្គុលចឹងប្រពន្ធខ្ញុំថាឲ្យគាត់លក់ទៅចឹងម៉ែខ្ញុំលក់ទៅមកនៅមួយហ្នឹងណាតែមកនៅបានម៉ានហ្នឹងខ្ញុំក៏មានទំនាស់គ្រួសារហើយចឹងអាដីក្មួយហ្នឹងលក់ឲ្យក្មួយបាទដីហ្នឹងគេឲ្យ2000ណាខ្ញុំអត់លក់ទេហើយក្មួយខ្ញុំឲ្យ1500ណាឲ្យលក់ឲ្យវាទៅហើយថាដល់ពេលយាយចាស់ឯនៅមួយយាយណានៅខ្ញុំបានអីណាព្រោះគាត់ស្រឡាញ់ចៅចៅមើលទៅដូចស្រឡាញ់យាយដែរចឹងក៏លក់ឲ្យវា1500ឯណាតែដល់ពេលយើងតំណោះទាស់ទេនោះទៅលេងគ្នាយើងមិនត្រូវការនៅនេះវិញអញ្ចឹងក៏សុំទិញអាដីក្មួយនេះអាក្មួយលក់ឲ្យ1500ហ្នឹងទិញវា2000វាអត់លក់ឲ្យយើងទេថាទុកទៅតែនៅតែដល់ប្រហែលជាមួយខែវាលក់ឲ្យគេបាន4500អូយខ្ញុំយល់ថានិយាយច្បាប់យើងចាញ់គេហើយតែយើងប្រងលក់គេតែនិយាយការដោយចេតនាតែឥឡូវខ្ញុំនៅទៀតឈួលបាទទាំងម៉ែទាំងកូនបាទអប្រិមិត្តនេះជាជីវិតពិតរបស់កលាករចង្គំពឹសបាទមកពីក្លឹបឆាត់យោមគឺបងប្រុសជាសំនៀងដែលគាត់បានរៀបរាប់ពីជីវិតពិតដែលគាត់ខំវាយបានខ្សែក្រវ៉ាត់មួយតម្លៃខ្លួនជាង5000ហើយក៏លក់លក់ដីរបស់ម្ដាយដែលនៅខេត្តកំពង់ស្ពឺសរុបគ្នាមកធ្វើផ្ទះអត់ទេបងលក់មកអត់មានបានខាងជួយខាងនេះទេលក់បាន1500មកទុកឲ្យម៉ែណាតែបាទយើងអស់ដីនៅបាទបន្តមកគឺសម្ដេចសម្ដេចឲ្យ5000ដែរគាត់ជួយសម្ដេចគឺគាត់ក៏បានធ្វើផ្ទះមួយហើយក៏ដោយសារតែមានវិបត្តិនៅក្នុងគ្រួសារក៏បានឆ្លោះតតែងគ្នាហើយក៏បានគាត់ក៏សុខចិត្តចាក់ចេញពីផ្ទះដែលជាកម្លាំងយោឈាមរបស់គាត់ហ្នឹងគឺឲ្យទៅប្រពន្ធអតីតប្រពន្ធរបស់គាត់បាទហើយឥឡូវនេះគឺសប្ដាហ៍ថ្ងៃគឺគាត់រស់នៅផ្ទះជួលបាទយ៉ាងលំបាកតែម្ដងចុះអត់នៅក្នុងបន្ទុកគ្រួសារបងបងត្រូវចំណាយថវិកាចិញ្ចឹមអ្នកណាខ្លះនេះបងម៉ែនិងកូនកូនខ្ញុំ2នាក់អញ្ចឹងត្រូវចាំម្ដាយបងម្នាក់ហើយចិញ្ចឹមកូន2នាក់បាទម្ដាយបងអាយុប្រហែលជាប៉ុន្មានហើយបងម៉ែខ្ញុំ78ហើយ78ឆ្នាំបាទអញ្ចឹងគាត់ធ
ធ្វើអីលែងកើតបងនោះមានតែពឹងលើបងម្នាក់បងម៉ែខ្ញុំយើងគាត់ធ្វើការខ្លះដាំបាយដាំអីចឹងចាគាត់សុខភាពគាត់នៅរឹងមាំល្អម៉ែបាទចាតែគាត់នៅសុខភាពបាទអញ្ចឹងគាត់ត្រូវតែចិញ្ចឹមពឹងលើវាខែកងតបរបស់គាត់ហើយក៏ដូចជាពឹងទៅលើការប្រកួតហើយសប្តាហ៍នេះវាយការពីថ្ងៃសៅរ៍បងនោះបាទបើវាយការពីថ្ងៃសៅរ៍ត្រូវបានកីឡាករថៃមួយរូបទាត់បណ្ដាឲ្យបាក់ដៃទៀតបាទនេះគឺជាឯកសារដែលបាទដែលបាទគឺគាត់ឆ្លក់បាទឆ្លក់ឯកោគឺបាក់ដៃខាងឆ្វេងបាទបាទគឺបាក់ដៃខាងឆ្វេងបាទនេះគឺជារូបភាពដែល feel ដែលគេថតចេញពីឯកោគឺបាក់ដៃខាងឆ្វេងតែម្ដងតែគាត់មិនអាចបន្តការប្រកួតហើយត្រូវតែរោគថាបិការចិញ្ចឹមបាទម្ដាយចាស់ចរាបាទត្រូវចិញ្ចឹមកូន2នាក់ដែលត្រូវនៅក្នុងបន្ទុកដែលកំពុងតែសិក្សាបងកូន2នាក់ណាអាយុប្រហែលខ្លះដែរបងកូនបងអាយុប្រហែលកូនបងអាយុប្រហែលដែរបងកូនស្រីខ្ញុំ11ឆ្នាំកូនស្រី11ឆ្នាំក៏រៀនថ្នាក់ទី1ប្រហែលដែរបងគាត់រៀនថ្នាក់ទី4ទី4ចុះកូនបន្តបងកូនគាត់នៅសាលាយីខែគាត់ចូលអាយុប្រហែលជាប្រហែលដែរបងអាប៉ៅហ្នឹង5ឆ្នាំបាទ5ឆ្នាំហើយអញ្ចឹងគឺកំពុងតែត្រូវការថវិកាសម្រាប់សិក្សាថវិកាសម្រាប់ចិញ្ចឹមគាត់ច្រើនតែឥឡូវនេះជួបគ្រោះបាទគឺតែបងកាឡាក៏ថៃនឹងទាត់បំបាក់ដៃក៏ទៀតបាទធ្វើបែបការប្រកួតកីឡាជួយក្នុងអាជីពជាអ្នកបដាបងមិនធ្លាប់ត្រូវលបុះអង្គឡាយណាស់ខ្លះដែរបងធ្លាប់ដៃនឹងដែរបាក់ភាសាមុនដែរបាក់បាទពីឆ្នាំមុនបាទអញ្ចឹងឆ្នាំមុនបងធ្លាប់បាក់ម្ដងម្ដងហើយជួយបាក់ក្រោយនេះចំកន្លែងចាស់ឬមួយក៏មិនចំកន្លែងផ្សេងបាទខ្ញុំថៃនឹងវាថ្មីដែរតែជើងធ្ងន់ហើយណាមួយបើមុខមិនសូវល្អបាយចូលដៃទី3ដៃតើតែសំណាញ់ជើងវាល្អធ្ងន់ធ្ងន់បាទអញ្ចឹងពេលដែលបាក់លើកទី1ប្រកួតជាមួយអ្នកណាដែរបងផ្លាយណយផ្លាយណយអូជើងខ្លាំងបាត់ថៃពេលហ្នឹងបងធ្លាប់ចាញ់ខ្ញុំដែរបាយឆៃបាត់លេខ1ទីឆាញ់ខ្ញុំអូអញ្ចឹងធ្លាប់ត្រប់វាយវាក់ដាច់ប្រាត់ជាមួយបងម្ដងហើយបាទចាញ់តើវាយមន្តភាពគួយតតគាត់ចំដៃពេលតតហ្នឹងយ៉ាងម៉េចដែរបងមិនជាបាក់អញ្ចឹងបាយរងយ៉ាងម៉េចឬក៏ប្រាត់យ៉ាងម៉េចយ៉ាងខ្ញុំមានទម្លាប់អត់ដៃបើគេទាត់មកអឹបស្មាចេះយើងមើលដឹងអឹបចេះបាទព្រោះមកយើងផតចេះវាមិនអាចបានណាខ្ញុំដល់គេទាត់មកយើងដល់ដូចអាក្បាច់យកតែចេញមួយយើងធ្នាក់ធ្នាក់យកដៃទៅទៅរោងមួយថ្មងហើយអាថ្មងជើងមកដៃខុសគ្នាប៉ិនប៉ណ្ណានឯថ្មងគេស្ទើរតែហាត់ស្អយកទាត់មកថៃចឹងវាបាក់បាទអញ្ចឹងបាក់លើក្រោយនេះមិនមែនបាក់ចំកន្លែងចាស់ទេបងតែដៃឆ្វេងគ្នាមែនបងដៃឆ្វេងដូចគ្នាតែទៅចំថ្មីកន្លែងថ្មីចុះពេលតែបាក់ដៃលើកទី1បងត្រូវឈប់ពីការប្រកួតប្រហែលខែប្រហែលឆ្នាំដែរបង6ខែបង6ខែ6ខែអញ្ចឹងត្រូវខាតលុយដើមសាវៀនហើយមកវិញគេឲ្យវាយជាតិនឹងជាតិទៀតជុំនេះបាទបច្ចាកំសត់មែនទែនបាទតែយើងកំពុងតែជួបបញ្ហាវិបត្តិនៅក្នុងគ្រួសារហើយឥឡូវមកត្រូវបានថៃទាត់ទៀតអញ្ចឹងសូមប្រកាសប្រាប់ប្រិមិត្តដែលបាក់ចេះបច្ចេកទេសមានវីដេអូដែលគាត់ដែលកាឡាក៏ថៃតតបាក់ដែរបងខ្ញុំចាក់ទីមើលបងរំផងyou
បាទនេះគឺជាវីដេអូដែលបងប្រុសជាសំនៀងត្រូវបានកីឡាករថៃទាត់បាក់ដៃនៅក្នុងទឹកទី1បងតាមរយៈវីដេអូហ្នឹងដូចជាមួយជើងដំបងហ្នឹងបងនិយាយត្រេតពេលហ្នឹងមានបញ្ហាដៃនៅបងមានបញ្ហាដៃកប់ហើយតែយើងខ្លាចខ្មាស់នៅមួយវាយអារម្មណ៍មួយចង់ថាវាយងល់គេគេធ្លាប់មានឈ្មោះយ៉ាងល្អដែរវាយចិត្តដល់ពេលវាយមកទឹកចាំត្រឡប់មានអារម្មណ៍តែខ្មៅខ្លួនឯងបាទចង់ទៅវាយតែយូរតែរួចអញ្ចឹងមកជើងដំបូងហ្នឹងបងរៀងមានអាការៈឈឺណាបងនោះបាទតែដោយសារតែរសារកិត្តិយសក៏ទ្រាំក្នុងគុំម្ដងបងចង់ទ្រាំមកដល់ទឹក5ឬមួយយ៉ាងម៉េចទ្រាំសង់ទ្រាំថាវាយមិនបានបដូកែងចូលវិញតែវាវែងពិបាកចូលទៅទាត់កាត់ឲ្យធ្ងន់ពិបាកបងប្រកួតជាមួយកីឡាករថៃម្នាក់ណាបងថាគេខ្លាំងអីហើយគេខ្សែអីបងអាចស្ទីបទុំចែកទេបាទខ្ញុំមិនដឹងថៃនឹងឯងទៅល្អជើងតែទៅទាត់ល្អជើងជើងអូធ្ងន់ជើងគេធ្ងន់ធ្ងន់បាទអញ្ចឹងមកជើងទៅហ្មងហ្មងពេលហ្នឹងកាលាក៏អញ្ញាកដាក៏រាប់ប្រហែលដងហ្មង2ដងហើយក៏បងក៏សុំគេឈប់ហ្មងទៅខ្ញុំឃើញបងដូចតែចាំសើបអូនខ្ញុំចាំសួរខ្ញុំមិននេះមកអីខ្ញុំថាឈឺអើយខ្ញុំខ្ញុំណាឈប់ហ្នឹងខ្ញុំក៏តាមបកសើបអូនហ្មងហើយណាមកវាឈឺចុកមែនបាក់ខ្ញុំដឹងអារម្មណ៍ហ្នឹងថាបាក់តែដៃបាក់លើករួចវាដោតចុកចុកពេលបាទអញ្ចឹងតាមរយៈវីដេអូខ្ញុំឃើញដូចបងដូចរៀងវាយដូចពេលដែលវាយខាត់ដៃតបងបងរៀងដូចសុំគេកុំឲ្យទាត់កន្លែងហ្នឹងបងណាបាទបាទគេតែគេចង់បានជ័យជំនះគេដែរកាលាក៏ម្នាក់ហ្នឹងធ្លាប់វាយនៅស្រុកខ្មែរអត់បងអត់ដែរអត់ដែរវាយលើកទី1ឈ្នះបងឯងតែម្ដងបាទបាទអញ្ចឹងជួបការលំបាកបញ្ហាជីវភាពបញ្ហាគ្រួសារឥឡូវត្រូវកីឡាករថៃទាត់បាក់ដៃទៀតប្រិមិត្តបាទអញ្ចឹងប្រិមិត្តដែលជាអ្នកគ្រប់គ្រងកីឡាបណ្ដាលដូចជាគ្រប់គ្រងការផ្សាយរបស់ TNM បើសិនជាចង់ទំនាក់ទំនងជួយការងារមនុស្សធម៌ដល់គាត់មានលេខទូរស័ព្ទនៅលើអេក្រង់នេះតែម្ដងអញ្ចឹងសូមបញ្ជាក់ទេដាក់លេខទូរស័ព្ទនៅលើអេក្រង់ដើម្បីឲ្យសប្បុរសធម៌ក៏ជួយតាមអ្វីដែលគាត់អាចជួយបានហើយបងទីនៅបច្ចុប្បន្ននៅភូមិអីអីតើបងទីនៅបច្ចុប្បន្នខ្ញុំនៅផ្ទះជួលនៅភូមិតសែកភូមិតសែកបាទអីថាសង្កាត់សង្កាត់កំបោលសង្កាត់កំបោលខណ្ឌកំបោលបងណាបាទបាទសង្កាត់កំបោលខណ្ឌកំបោលរីទីបិញអញ្ចឹងសប្តាហ៍ថ្ងៃបងនៅផ្ទះជួលបាទបាទផ្ទះជួលលំដាប់ VIP ទៀតបងមួយខែ20រៀលអូ VIP ហ្នឹងណាបង20រៀលហើយឥឡូវយើងបកទៅនិយាយអំពីជីវិតអ្នកបដាវិញតាំងពីចូលជាអ្នកបដាមកបងធ្លាប់មានភាពជួចចត់អីដែរបងជ្រុំជីវិតខ្ញុំពិបាកតាំងដើមដឹងក្តីព្រោះខ្ញុំមិនដែរស្គាល់ពីតាមម៉ូតូជីបាទផ្ទះនៅបាទមកឃើញបាទឃើញមានអារម្មណ៍ខ្លួនឯងគាត់ថាអញកណាមានលុយធ្វើផ្ទះយ៉ាងមានគ្រួសារដូចគេមានផ្ទះនៅយ៉ាងនឹងល្អមកទេអញ្ចឹងព្រោះគិតសម័យបាទសម័យតែយើងអត់មានអសរដីលីខ្ញុំអត់តាំងដើមបាទតែគាត់ថាខ្ញុំនៅមួយម៉ែខ្ញុំពីណាម៉ែខ្ញុំទៅបីមិនក៏ខ្ញុំសប្បាយនឹងភាសាមួយហ្នឹងដែរទោះបីខ្ញុំអត់មិនក៏ដោយពីគាត់អាចនឹងសម័យណាបើសិនមានផ្ទះមានអីនឹងមានដីគេតែទីបំផុតខ្ញុំបានមកបដាលហ្នឹងខ្ញុំអាចរកលុយខ្លួនឯងបានបាទអានេះបើនិយាយបើចិត្តខ្ញុំគិតខ្លួនឯងម៉ែខ្ញុំហ្នឹងណាគាត់ថាមកទិញដីស្ពឺណាយើងមិនថាអ្នកការងោស៊ីខាងដីទេគេថាបើសិនតាមម៉ែខ្ញុំឬមួយគំនិតឯងខ្លួនឯងគិតណាខ្ញុំមកបានអញ្ចឹងទៅគាត់ខ្ញុំវាយបានច្រើនណាបងខ្ញុំវាយបានហើយអញ្ចឹងម៉ែថាទិញដីគ្រប់ផ្ទះអីអញ្ចឹងណាដីជាប់ជុំដីហ្នឹងថោកក៏បងបាទតាមម៉ាន2000 2000
2000 đi mà cano lấy luôn lại 20000 nó hay chẳng mai có thắng tới nhóm dương ngọt và tính vô trẻ này đó trẻ là cái một chuột của xa khang phun nó của khang phun nó nó phải nhầm vài ban nhầm tiếp tiếp bia chậm đây cô gì vật ngồi phun đúng không có nhầm một bàn kia và đây đây tình đây sẽ ghế nè cái bà đây là anh thiếu tiền nó đây bảo kê để phun kê hay vô nhân đây chứ người nào cốt viên miên hai thèm khôn như nào nhầm cái bài chất chủ chơi nè đại ca đại nhầm smile bà tại ở bên đây nhầm không có hưởng nhưng mà hàng xa mười bốn vậy ó về đây nhầm này bà ở đây bằng miên ấy trong vậy vậy mà bằng ở đây đi hàng xa mười bốn cả nắng nhầm từ thai vậy rằng nè vẫn ở con nhầm bị bon mày lên cả nó ngày dụ bài chị cùng bờ chín năm đến mười bảy cùng buổi chín năm này tá nhầm nói trăm cả nó ngờ của xã khang của bốn nhóm nắng á bon bon như đồn muối nó định gần một cái này định gần một cái này có vì mình tham vì phân phong nghĩ nó còn tham vì biết bên kia khăm có nhóm nhắn này bà chẳng có nhóm một trăm nhóm trăm nhóm dương mía rong triệu phục có khăn xu cái tháng viêm này hôm nay là chưa cầu dưới cái này cắn chiến hàng bọn phong nghiên đất nhóm có một mặt bị mắt hơi tẹt kia nó bà đây nhưng tẹt hay nhưng hơi nhưng chu mãi thứ chứ mình vẹp câu nó người phụ nữ can trên kì cho người biên cam với hồng sa mà hồ bay nhưng mà ăn sọc kì nó cho nhau to to vậy hồng lốp phụ nãy nhảy một thời như chấm của phụ nữ này can trên ăn kì ở trong đó kì hao lý hệ đừng lại nhờ mà lại nhá nó chạm nhôm xua dụng bánh như bên trong là chấm nó kì xua hạt có hàng con gì xóa nhóm á thì xóa khi dùng riêng này bạn nói có xua nhôm tha dùng riêng anh biết rồi chứ nhưng thắng rồi người bong phong nó hiểu quật mà chỗ vay nhau mai còn ở đi hay con mà biết bên con nhom hay giống nước cái số của con nhom bà cái nó nhom ở đại con mười bốn này là nó bên số con nhom sau tháng thời mày thời đó là nắng không vì tại chua đã trong ngày mà nó nên bị lui tập phong khi ta vay đã kê hay bị dùng đây này có cho bỏ ai ra chị nhỉ tại được phong nó vay kê bà thắng vay đã kê ấy giống nó thắng nó gần đấy đã rồi riêng kê tại các bất mình men phải tăng nắng máu tăng nắng máu bằng yên lúc này là tha dương hồ ấy ban thực tế hơn lôi trình đấy hết tăng toàn tiền nhìn thấy tăng hiện khăn á vô à nó mua một kịch hãng khăn của bốn anh làm anh nhớ nè và đón nắng và cầm đai bán thư ấy thun đó là hạ ná nhưng sợ bài nhá bài đập ca phải ban tại đó về là rồi đi rồi rồi xa bà lại bong nhắm tập quay xem không rụp sai ở rong do sai của pi ba quay xem bà sầm bay lên như vậy em sầm bay đó mà như vậy thằng mai nhưng lụt đây nó từ đầu mới nè đó về từ đầu hai về lại lên nhá nè nhưng vô côn nữa nè về thằng bị vô côn nữa mà ăn nè thì kia bị vô với những việc miền tây mà còn đâu nó hay bị mới nghe nhầm lần hay bị chóng tha vô côn nó ảm bị sấy nó ngại vô tư lụt mình lụt tư nè trong nó thư mấy thư tư dài hay để mang mình vậy chứ nhưng nhờ đó mới thả bà hay là mũi bờ nhung vô vô ai kia bên con bà lần từ tôi score lại cái tháng mình cầm nát về cho tao ba màn gì mình đầy cái mình anh nấu nhung mình mới nghe nhung khang đi chắc mình ba mình cứ chia cà ri rọp bị chỉ vật vật bị cua xa rồi bao quát bà ni cứ chỉ ca mình chạy là bà quan giang chỗ ba ta mình chạy đạp sàn to này là tổng bộ Facebook là ca là bà tôi online thi nhận âm bà khởi anh chỉ vật nẹp bàn đá mình bên nghe xua thế bà hay quan có bông đá vai lang phó bà lấy đi thời ban là có thấy tuột bạn đại tiệt bà đôi chân này ở bong bong tiếng ó đại chân nẹp này hai bàn đá nẹp đầm miên thực chất sập đầu thua rồi người ta chui quan ta mà quay được bao phần nào chuối ban chỉ thả bị ca chỉ bia ngày hai chân piru tha có trả lời đi cứ cầm phong tại chuối ca là bạn lăng một phát cứ rơi đến chân mặt đai tạm biệt một chân chất sắp phòng bảy năm rung tiếng côn pin nhẹ sắp tại không may để rơi ca bệnh bệnh thay đã xa bị quặn lần đi cơ quạt miền tập phong lừa bạc hai chỉ còn tuột chỉ mình rơi đi ca và chia một liên bà hay sắp hai cái quận luôn nơi kia chua đập VIP
ba một khai bong một hai đô la bà hay ở lấy miên ca của mình bị bong so say cái bà anh đất có na đi hỏi chỉ vấn nhẹ bắt đầu bà nhẹ bắt đầu bị cho đàn bà dương sang cái ha để lưới sang viên bà cứ lăng mình đen bà cho bị lưới sang viên a chi mà tốt đúc bà a chi pass app còn bay rằng ta bị cho lấy cái lá co mình tao lấy quên cho đàn lá co khá miên là chi sẽ hai bơ ấy từng nước cái bà lá co lại còn grab a bà đáp tê chỗ bong mẹ bong bên đã bong cái bong vay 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 khá ai chặt tốt hơn ai chi grab a grab b grab c đó bông lo lo nhom à lấy chua mục chua mục à lấy đi vậy bị chua mục đại là bong bảy lấy đi bong thấp chụp chụp mũi nè nào bông không ai bông ba bong bạn chua mục thấp chụp mũi nè nào đại quật à lấy đi bong đại là bảy bông ba đôi ở toàn miền hồng toàn miền tây bong từ bô ha cha cha và hồ trang bong cái lá co sợi muốn mà cái lá co thì muốn co cái châu này bớt ó bà nó là nhóm mùi nhé nhiều lắm bà quay vô lưới sao nó bong rồi à dục cha má cha tại cái lá tan là dục mình ấy xây son cả hạt bà nhóm tu sau lần này nhóm cha mến tại nhóm miền làng vậy rồi ta làm dành tri nhạc lớp cái đăng ở làm cái này lắm nhưng mà rừng những cái đó bà tại thăm đôi vì đôi thôi chẳng nên mình oh bà chẳng lấy cái club về đại bằng cùng hát nó bởi vì chẳng làm gì mới là bằng làm mùi phe tri ấy là phe bằng ấy chứ vàng là phe vàng là phe ô bằng vàng là rót đấy là rừng là rót bà sạch cả co bảy bảy nó bằng nó bà ở phía trang cả co đại mọc vì chặt chúng cá vai còn lò hay phía trang cười là bảy ta nên không lập thật giúp ngoài bài bị trẻ tha miền mù than ấy đây chuẩn rồi nhảy xa mười mũi sẽ tạt hàng lang mỏng vậy bị cao bậc hạt chẳng bay đâu bông cao bậc hạt tiền toàn về lý tiền toàn về kêu còn phải đo mua miền là lo làm sao hỏi còn thừa tam còn mình lo còn vậy bị tha chấm bậc thì là theo dương phần tài như chẳng này còn đo lo tiền thu miền một quận và vì chấn là có mà bị chặt chúng cứ sật tại khang khang mỏng đôi chia lại chặt tri lại chặt tra rừng sờ rót quên sụp hẹ mà sật tại cả là có ấy sợi muốn muốn ung rẻ lại xin nát sật tại cả là có sợi muốn muốn đại khang cho bong nâng bong ở viếng bong chia sầm niêng thì muốn bong ung rẻ mùi na sạch bong mùi na sạch bong nọ nhưng sạch bong ở trên bong sạch bong bong ông vẽ tiệt bà cái bong ông vẽ con lang là lâu khá lắng lang lang cái con là quay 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 ban mà sổ mình hạt lâu bà anh nắng cái lá có ớt hát đứng mới có ban lang là lâu bằng đứng mới có nhám chở mà pinh vây ô pinh vây hồi lại với thôm lọc ông vẽ sẽ có nhóm ô sạc bọn bởi cách bây giờ giúp ông vẽ ôn bong hả nó ôn chở ông vẽ con thay má nó ông vẽ ba chị bằng thay mùi phải trắng phải mùi ô mê nái chẳng bà mê ta còn làm cái lỗ thôn lâu của bạn sọc mai bào cái lỗ đi quất đấy mà phía trên bùa rốc ta bùa rốc máu lòng bán đo trăm tất cả sẽ lọc bọc quất hôn bà đi đi cái chi rụp hiếp đài bong quạt bàn hát nư club bà hát khốn làm chứ đây bọn à đám sân này đám sân này bà hãy ở bên rôn bên ấy bọn à ồ bà đi rụp hiếp video quạt bong hát bà chả là mấy nó quay điện tài lớn miền này họ là miền đâu nên lúc hiếp cha bao nó bà này ở đây này này thằng ruộng bà ồ bong ông rẽ này can ship bao nó ông bong ông rẽ mới thấy cái pua tỏi chơi chết bao đi phạm hai cái này pua hình nhung tịt ồ tại còn bong ông rẽ hiện xa chiến và học bảy đi mui trung thần nang cái lỗ thôn thôn bà chứ trung thần nang sao ôn bó đi sao chứ bong ôn sao ôn tiền bà chẳng bong sóc ôn đã lại xin năng mùi sang gửi rạng mùi tiên tại cột chụp rồi chụp mà sang gửi rạng chẳng mà đó lấy bọn ai bà hát lạc lạc bán đâu không bán sao thầm mấy ấy tâm chỗ bọn ai bà hát bán đâu bà bà nên cái chìa video tiếng strong là dân thọt nơi club còn bố tôi top thì sẽ chặt dùng bà muốn đọc mùi để mình là kru hông xứng chỉ nèo bằng hạt bà hãy đi cao bài xích bài bài sắc bỏ bong chỉ sầm điên tạm đó à lấy quên một sầm nua với mình bà lấy ôm miên bong so say bà ôm thắm mấy bà cứ
ឲ្យខ្ញុំជួយគាត់50,000 រៀលសម្រាប់ពេញឆ្នាំជាសម្ដែងបាទអរគុណបងសរសៃបាទតែបានជួយឧបត្ថម្ភនៅក្នុងការផ្សាយនេះចំនួន50,000 រៀលបាទហើយសង្កេតថាបងប្អូនដែលកំពុងតាមដានទស្សនាបាទជាង40នាក់នេះបាទសូមកម្លាំងចិត្តแชร์ម្នាក់មួយហើយបើសិនជាមានអ្នកណាចង់ឧបត្ថម្ភអាចខមមិននៅក្នុងហ្នឹងហើយអាចវេតាមរយៈវិញលេខទូរស័ព្ទក្រុមការងារជួយខមមិនលេខទូរស័ព្ទផងហ្នឹងផងលេខទូរស័ព្ទរបស់គាត់បាទដើម្បីឲ្យសប្បុរសជនបាទបានមានទឹកចិត្តជួយគាត់បាទហើយអគ្គនាយកសែបុរាបាទអគ្គនាយកទូរទស្សន៍អនឡាញ KNM ក៏បានឧបត្ថម្ភជូនបង20ដុល្លារដែរអញ្ចឹងចង់បញ្ចប់ការ live ចាំខ្ញុំផ្ដល់ជូនឲ្យបងសរសៃមិញនេះតាមការ live គឺឧបត្ថម្ភ50,000រៀលដែរចុះបងអាចប្រៀបធៀបជីវិតអត់ពេលមុនហាត់បណ្ដាលហើយនឹងក្រោយចូលប្រឡូកក្នុងវិស័យបណ្ដាលតាវាមានភាពខុសគ្នាយ៉ាងម៉េចដែរបងខុសគ្នាញោមបណ្ដាលជួយខ្ញុំច្រើនបាទខុសគ្នាពីមុនខ្ញុំអត់ដែលស្គាល់ថាដីស្រែដីអញ្ចឹងព្រោះខ្ញុំជីវិតកូនអ្នកអត់ដល់ដើមមកហើយដល់ប្រឹងប្រែងបណ្ដាលនេះឯងឲ្យជួយខ្ញុំច្រើនបាទបាទហើយខ្ញុំមានលុយថាខ្លួនឯងណារលុយខ្លួនឯងបានការខ្លួនឯងដែលយើងបានដៃទៅទេសុខស្អាតបានដៃទៅទេរស់បានពុនការហើយផ្ទះទិញដីឲ្យបាននៅខ្លះហ្នឹងណាបាទដោយសារប្រដាំដែរបាទអញ្ចឹងមុនពេលហាត់ប្រដាំបងធ្វើអីដែរបងមុនពេលហាត់ប្រដាំខ្ញុំលីស្រូវលីស្រូវជាកម្មកលីស្រូវកំពៅកាច់ចលងអីហ្នឹងកាច់ពូតតាមព្រំដែនហ្នឹងបាទពេលហាត់ប្រដាំអាយុប្រហែលជាប៉ុន្មានដែរបងពេលហ្នឹងខ្ញុំហាត់ប្រដាល់អាយុ26អូអាយុរៀងច្រើនណាបងណោះអភិជាហ្នឹងក្លឹបមួយចំនួនគឺគេគិតពីអាយុក្លឹបខ្លះអាយុច្រើនគេអត់ឲ្យហាត់ទេតែពេលហ្នឹងបងចូលហាត់តាមចន្ទុតាមរយៈបងឡាស៊ីណាតឬមួយយ៉ាងម៉េចបងឡាស៊ីណាតអូគាត់នេះហាត់មកហើយអ៊ំសឹមផ្ញើនឹងមុនខ្ញុំមិនមែនតន់នៅនៅក្លឹបឯងនៅហាត់នៅក្លឹបតែការហូបចុកនៅមួយអំសំនៅវិទ្យាព្រលឹមឡើងអូខ្ញុំកំសត់ហ្នឹងចេះបងនិយាយពីបញ្ហាកំសត់ហ្នឹងបងយកអត់ហ្នឹងឯងកំសត់ចេះមើលកែគេឲ្យហូបលុយឲ្យចាយអញ្ចឹងតែខ្ញុំធ្វើចាំមើលម៉ោង4ម៉ោង4អីហ្នឹងខ្ញុំងើបរៀបតុកទាអំសំក៏លក់តុកទាក៏មានជាអត់មានក្នុងមទីហ្នឹងបងអត់ទេនៅកន្លែងចិត្តហងមុខកងចាក់បាទបាទរៀបតុកទាអញ្ចឹងហើយហើយខ្ញុំទៅរត់ទៅរត់ឲ្យមកវិញហាត់ហាត់ហើយបងលៃខ្ញុំជិះម៉ូតូទៅទិញបង្អែមបាទជិះបង្អែមនៅជាពូវ័នសាជាពូវ័នហ្នឹងយកមកកាត់ចុះហួយកាត់អីកាត់លពៅអីហ្នឹងចងបង្អែមលក់3ថង500មួយថង200កាលហ្នឹងហូចាក់ខ្ញុំចងខ្លួនហើយឆ្នាំម៉ានណាបងពេលហ្នឹងឆ្នាំ2006 2006បាទបាទអញ្ចឹងមិនជិះបន្តមកបងហ្នឹងលក់ឲ្យដល់ពេលថ្ងៃមកវិញហូបបាយហ្នឹងតែហាត់បាទដើរដាក់ទឹកតាមពីងតាមអីចឹងឡើងដងឡើងគេដូចខ្ញុំនិយាយជិះឈ្នួលឡើងដងទៀតឡើងដងលីស្រូវលីទាំងអស់អូជីវិតអ្នកអត់តែអ្វីដែលខ្ញុំកសាងកម្លាំងយឺឈាមរបស់ខ្ញុំសប្បាយចិត្តដែលយើងមិនអាចសម័យណាយើងមិនសម័យចង់មានឲ្យច្រើនទេគាត់ដាក់ប្រសិនអញផ្ទះអីចឹងមានដីដែលដូចគេដូចឯងចឹងណាតែយើងអត់មានសោះតែយើងអាចធ្វើបានជាមោនភាពរបស់ខ្ញុំបាទចឹងមុនពេលចូលហាត់បណ្ដាលបងមានតែជាបងតូចបងធំប្រចាំភូមិអីបងអត់មានតែកន្លងចរិតខ្ញុំនិយាយចេះវាខ្ញុំដឹងខ្លួនឯងវាដូចថាអត់សូវខ្លាចគេខ្លាចតែខុសព្រោះថាត្រូវដូចអត់សូវខ្លាចគេមិនខ្លាចទេបងម្ដុំអ្នកបណ្ដាលគេដឹងខ្ញុំចរិតខ្ញុំចឹងធ្វើមកតែគ្រូក៏ដឹងខ្ញុំក៏ដឹងចរិតខ្លួនឯងច្បាស់បាទចាំបងមុនពេលហាត់បដាអត់មានធ្លាប់វាយគេតាមភូមិតាមអីធំបាយបងណាអត់ទេធ្លាប់វាយតកងឡានអីហ្នឹងអូសវាយតកងឡានមិនបាយតកងឡានចឹងបងនិយាយរឿងសោចកាលនោះបាក់ដៃវាយយូរហើយហើយហឹងតរានហ្នឹងក៏ធ្លាស់ដែររុំព្រួលចឹងដាក់ស្ពាយដៃបាទអញ្ចឹងក៏ជីឡានទីពេលលោកសំទៅកន្លែងថ្មតឹងប្រទេសខ្ញុំហ្នឹងបាទអញ្ចឹងប្រពន្ធយក3,000ហើយប្តីខ្ញុំយក5,000តែខ្ញុំមិនដឹងណាតែប្រពន្ធថាយក3,000ដល់ពេលជីទៅដល់គេឈប់អេជីឡានតែមួយប្រពន្ធយក3,000ប្រពន្ធតែចាប់មួយអូប្រពន្ធចាប់3,000តែប្តីបាទតែប្តីដល់ពេលអញ្ចឹងក៏បាទទៅដល់ជីមួយគ្នាមានស្រីម្នាក់ជីដែរឡើងតាគ្នាដល់ជីនោះគេហុច4,000ហ
hay យ៉ាងហ្នឹងខ្ញុំក៏ហុច 4,000 ដែរតែពុនយក 3,000 ហ្នឹងអញ្ចឹងព្រោះឯងអត់ទេអូនអញ 5,000 5,000 ហ្មងពុនមួយអញយកតែ 3,000 ខ្ញុំឲ្យ 4,000 មកទៀតគេឲ្យ 4,000 ហ្នឹងចូលណៃជីអត់សួរឯងខ្ញុំសួរណាខ្ញុំសួរពុនមួយឯងតែឆ្លើយណាខ្ញុំឆ្លើយណាឲ្យដៃយើងបាក់មកខាងខ្ញុំហូតកបោបលុយមកឲ្យគាត់ហ្នឹងណាអញ្ចឹងហុចយកហ្នឹងព្រោះឲ្យឆ្លើយខ្ញុំឆ្លើយខ្ញុំខ្ញុំគាត់ថាពុនមួយឯងយកតែ 3,000 ហើយបងឯងយក 5,000 ហើយគេឲ្យតែ 4,000 ខ្ញុំឲ្យ 4,000 ដែរថាអញ្ចឹងបាទគាត់ថាវាយយកមកងួនមកបាក់3ដៃប៉ាំងប៉ាំងហើយថ្មិញបាក់ស្រាប់នេះដាច់បាក់ឲ្យមកក្រៅយើងនេះមុខយើងអ្នកបដាមុខយើងរឹងរៀបស្អីបាទអញ្ចឹងជួយតានេះវាយខ្ញុំវាយអញអញ្ចឹងអាដៃដាក់ខ្សែបាទចេះដល់អញ្ចឹងវាយហេទៅវាយគេមកកាញ់អាខ្សែតែកអាជាងឡាននោះអាគ្រុតតែអញ្ចឹងអត់មើលហ្នឹងអញវាយចាញ់នេះខ្មៃងប់ទៅវាយថាគាត់ឈោមមកដល់កាញ់មកភ្លឹងបែកមុខចំមកអូពេលហ្នឹងបងដៃបងស្មងហើយនៅវាយគេបានមកកាញ់ទៀតវាយបានចុះអ្នកអត់ចេះវាយស្រួលមកហេមកញ៉ាំឆាតិចដាក់មកភ្លឹងមកចូលក្នុងបราวហើយពេលហ្នឹងគេស្គាល់បងឯងថាជាសំនៀងកាឡាបដាល់បងអត់តែស្គាល់ណោះអត់មុខវាយស្អាតស្អាតទេគាត់តែចាំងតាំងក្មេងបាទនិយាយលេងទេបាទអញ្ចឹងតោះមានប្រវត្តិវាយមួយវាយមួយតកងឡានបាទវាយទាំងដៃបងស្មងមកសាគាត់ដែរតែសួរសួរតាមប្រហមហ្នឹងអពេលដែលហាត់បណ្ដាហ្នឹងពេលដែលគេទាត់ផាំងផាំងមកឈឺរបស់វាមិនថាអត់ឈឺទេកម្លាំងយើងមិនមនុស្សយន្តទេតែសំខាន់នៅយើងហាត់ដល់អីចឹងវាឈឺដែរថាទាត់មកប៉ាំងទៅវាបើអ្នកអត់ហាត់អាចនឹងបាក់ដៃអីបើអ្នកហាត់ចឹងវាសល់តែមើលការដែលឈឺហ្នឹងសល់ 20% ហ្នឹង 80% នេះអញ្ចឹងសម្រាប់អ្នកហាត់ឈឺ 100% ដូចយើងអ្នកហាត់នេះចឹងតែ 20% អីទេបាទហើយសម្រាប់មួយថ្ងៃបងហាត់ប្រហែលម៉ោងអីម៉ោងហើយបងមួយថ្ងៃពេលថ្ងៃហាត់2ម៉ោងពេលព្រឹក1ម៉ោងរត់មកក្រុមហាត់បាទឥឡូវនេះអរគុណមិត្តបានសួរគាត់ជាច្រើនហើយពាក់ព័ន្ធនឹងជីវិតអ្នកបដាលហើយពីក្រុមការងារធីនអឹមសូមអំពាវនាវដល់បងប្អូនទាំងអស់ដែលមានទឹកចិត្តសប្បុរសធម៌អាចតាក់ទងតាមរយៈលេខទូរស័ព្ទរបស់គាត់គឺ010 22 75 42ឬមួយក៏ទៅដល់ឲ្យលំនិតតាមផ្ទះជួលលំដាប់ VIP តែម្ដងបាទ$20មួយខែបាទគឺនៅភូមិតសេកបាទសង្កាត់កម្ពូខាងកម្ពូរាជធានីភ្នំពេញហើយនេះគឺជា Eco បាទដែលគាត់ក៏បានឆ្លោះទៅពេទ្យបាទគឺបាក់ដៃផ្នែកខាងឆ្វេងគឺវាចេញពីកន្លងចាស់តែម្ដងបាទបាទនេះគឺជារូបភាពដែលគាត់បានថត Eco បាទឃើញហើយបាទហើយដៃបាក់ប៉ុណ្ណឹងអាចព្យាបាលបានខែបានជា 100% បងខ្ញុំពោះជាក៏ប្រឡាហ្វាយនេះកើតដែរវាអូតលេកាទី2ដងវាងាយនឹងបាក់អញ្ចឹងមកជើងនេះអាចបញ្ចប់ជីវិតអ្នកជាអ្នកបដាលហ្មងចប់ចប់បងអូបាទចប់មានប៉ុណ្ណឹងខែទៅហ្នឹងបងអត់បាទបាទហើយចុះឧទាហរណ៍បើសិនជាមានអុកញ៉ាឯកឧត្តមណាគាត់ចង់បើកក្លឹបឲ្យបងប្រហាត់បងអាចប្រហាត់បានណាបានបတ်ប្រសើរជាង7ដល់ឆ្នាំដែលប្រហាត់បាននេះចោលបងឆ្នាំអូហើយចាប់ពីអាជីពជាអ្នកបដាមកបងទទួលបានមេដាយឬមួយខ្សែក្រវាត់អីខ្លះហើយបងបានខ្សែក្រវាត់លេខ Babylon ហ្នឹង1ហើយនឹងលេខ2ពាន1ហ្នឹងហើយនឹងមេដាយច្រើនទី3ដែរមេដាយសម្រាប់មេដាយច្រើនមាននៅខ្មែរដែរមាននៅមែននៅបងសពតែប្រគុណសុខក្រៅបងអត់ដែរស្រុកតែទេធ្លាប់តែប្រគុណអន្តរជាតិនៅក្នុងស្រុកបើនិយាយពីប្រគុណអន្តរជាតិក្នុងស្រុកវិញបងធ្លាប់ប្រគុណប្រមាណដងហើយបងចាំអត់បងតែជា40ដងដែរ40ដងជាងច្រត់ផលបងភាគច្រើនចាញ់ឬមួយក៏ឈ្នះភាគច្រើនឈ្នះឈ្នះតែទុំអាចចាញ់ជាប់ជាប់គ្នាការខ្ញុំដែរខ្ញុំមានបាត់ព្រោះសារហ្នឹងហើយយើងហូបដៃបាក់ទឹកចិត្តតែថាប្រឹងនឹងប្រឹងការឡើងវិញតែទៅពេលលើចប់បាទបាទឥឡូវនេះគឺឃើញហើយមួយជើងបោះថានេះគឺអាចនឹងបញ្ចប់ជីវិតជាអ្នកបណ្ដាលគាត់តាមដងដោយសារតែគាត់ពេលនេះគឺគាត់មានវ័យច្រើនដែរហើយលបុះបាក់ដែរនេះបងទៅពេទ្យឬមួយក៏ទៅគ្រូខ្មែរទៅគ្រូខ្មែរចុះមិនទៅពេទ្យបងមិនវាខុសគ្នាមិនមកពេទ្យយើងមកសហព័ន្ធគេឲ្យយើងទៅមើលទៅចាញ់កាយបាត់គេតែឲ្យលុយទេតែបើហាត់មិនមានលុយនេះខ្ញុំមិនអត់នេះ
ខ្ញុំមើលថាណាមួយយើងវាយឲ្យកើតអញ្ចឹងដែរខ្ញុំមើលថាអញ្ចឹងទៅវាអត់ស្ូវឈឺវាព្រោះតែពេតវាវះដាក់ដៃតែអីចឹងមកណាបាទខ្ញុំតែមកផ្លុំឲ្យអបអញ្ចឹងទៅគាត់ផ្លុំអីចឹងបាទអញ្ចឹងអូទាវាយអញ្ចឹងហើយគាត់របួសអញ្ចឹងខាងកម្មវិធីគឺមានជាសំណងប្រាក់ឧបត្ថម្ភខ្លះជាបានបងយើងអត់ធន់ដល់តែយឺត feel ឲ្យគេបាទអូចុះពេលបាក់ដៃលើមុនខាងស្ថានីយ៍ទូទៅ CNC ហ្នឹងឲ្យខ្ញុំហ្នឹងបាន100ដែរហើយនឹងក្រុមហ៊ុនអាដែក ISI Steel អាចផាងហ្នឹងបាទឧបត្ថម្ភ1000ហើយនឹងជាធំប៉ុណ្ណឹងអរគុណសម្ដេចយុរដ្ឋត្រីដែលគាត់បានជួយខ្ញុំបានច្រើនគាត់ឲ្យខ្ញុំបាន5000ដុល្លារអូពេលតែបាក់ដៃលើមុនហ្នឹងគឺសម្ដេចកិច្ចមហាសនាប្រទេសដូចចូលសាគឺបានឧបត្ថម្ភតែប្រាក់5000ដុល្លារចាំពេលឥឡូវនេះគាត់បានដឹងដំណឹងថាបងបាក់ដៃហ្នឹងបងខ្ញុំអត់ដឹងដែរបងអូដឹងបាទខ្ញុំជឿថាតាមរយៈការផ្សាយផ្ទាល់របស់ក្រុមការងារធានអំនេះនឹងព័ត៌មាននឹងលើដល់សម្ដេចតេជោហើយនឹងជួយគាត់ដោយកាលពីមុនដែរពីមុនគាត់ធ្លាប់បាក់ដៃដោយសារកលាករថៃហ្នឹងគឺសម្ដេចជួយឧបត្ថម្ភចំនួន5000ដុល្លារហើយសង្កឹមតែការផ្សាយនេះនឹងព័ត៌មាននេះលើដល់សម្ដេចនឹងជួយដល់កលាករជាសម្ងៀងដែលរងរបួសបាក់ដៃឯកជាការប្រកួតអាចក៏និយាយថាអាចជាការប្រកួតចុងក្រោយរបស់គាត់នៅក្នុងអាជីពអ្នកបណ្ដាទៀតបាទហើយមានម្ដាយចាស់ជរាអាយុ78ឆ្នាំបាទនៅក្នុងបន្ទុកគ្រួសារមានទាំងកូនប្រុសស្រី2រូបដែលសុទ្ធតែជាក្មេងៗដែលកំពុងតែធ្វើការសិក្សាអញ្ចឹងគាត់ត្រូវការប្រាក់ជាច្រើនសម្រាប់ចិញ្ចឹមកូនអញ្ចឹងពីក្រុមការងារ TNM សូមជំនួសមកឲ្យគាត់សនំពដល់អាយដមអង្គការលោកជំទាវដែលមានធនធានច្រើនបាទសូមកលែកបាទទៅមើលកលាករដកកំសត់មួយនេះផងខំវាយបាទខំវាយមិនខ្លាចឈឺបាទបានខ្សែក្រវ៉ាត់មួយទឹកប្រាក់ជាង5000ដុល្លារបានការឧបត្ថម្ភពីសម្ដេចហ្នឹងរត់ទៅធ្វើផ្ទះបាទតែជាចង់បញ្ចប់ដោយសារតែមានបញ្ហានៅក្នុងគ្រួសារក៏គាត់ឲ្យសុខចិត្តបាទយកកូនមកនៅឲ្យផ្ទះទៅខាងប្រពន្ធហើយឥឡូវនេះគាត់សុខចិត្តរស់នៅផ្ទះជួលបាទលំដាប់កែ5បាទគឺមួយខែបង20ដុល្លារបាទលំដាប់ VIP តែម្ដងបាទផ្ទះជួលខ្លះក៏មួយខែ50រៀលដែរតែផ្ទះជួលគាត់លំដាប់ VIP បង20រៀលទេបាទដោយសារតែគេយល់ថាគាត់ជាអ្នកបណ្ដាលអីចឹងទៅក៏គេចោះតម្លៃទៅបាទហើយមកទល់នឹងពេលនេះមានអ្នកឧបត្ថម្ភមកដែរបងនៅក្នុងការបាក់ដែរនេះបងបាទអត់អីបងហ្នឹងតាមនេះដូចបងសរសៃបាទបាទបណ្ដាលសិស្សច្បងខ្ញុំសិស្សច្បងសរសៃមិញគាត់ខមមិនថាឧបត្ថម្ភ 50,000 បាទហើយបាទលោកហ្នឹងហើយបាទលោកសាមរាអគ្គនាយកទ្រទួអនឡាញជាអំទីហ្នឹងក៏បានឧបត្ថម្ភទៅដល់បងប្រុសចំនួនតែប្រាក់20ដុល្លារផងដែរបាទដូច្នេះប្រិមិត្តដែលចង់ឧបត្ថម្ភឲ្យខមមិននៅក្នុងនេះហើយអាចវេលុយក៏តាមវិញតាមរយៈលេខទូរស័ព្ទបងប្រកាសលេខទូរស័ព្ទបងមើលបាទបើបាទបាច់លោកដែរបងបាទជួយចិត្តសិរពធម៌ជួយដល់ការលំបាករបស់ខ្ញុំបាទសូមតំណែងតាមលេខទូរស័ព្ទរបស់ខ្ញុំ010គុត22 75 72 42បាទ42បាទអញ្ចឹងសូមបង្កើតលេខម្ដងទៀតគឺ010 22 75និង42បងប្អូនដែលមានទឹកចិត្តសប្បុរសធម៌ចង់ជួយគាត់ដែលជាកលាករជើងចាស់បាក់ដៃបាទអាជីពជាអ្នកបណ្ដាំ17ឆ្នាំហើយតែហងៃនៅផ្ទះជួបបាទឥឡូវនេះគឺរងរបួសបាក់ដៃទៀតអញ្ចឹងមិនអាចប្រកួតបានទេអញ្ចឹងមានតែពឹងពាក់លើបងប្អូនស្រឡាញ់គុណខ្មែរអាចជាមូលនិធិ GA បាទជួយគាត់ផងឥឡូវនេះគាត់លំបាកមែនទែនបាទឥឡូវនេះជាចុងក្រោយដែលយើងធ្វើការផ្សាយបាទចិត្ត1ម៉ោងហើយចុងក្រោយបងមានពេចពេចអ្វីសំណងពើឬប្រាំផ្សាយដែរបងបាទបាទជាចុងក្រោយខ្ញុំនិយាយដែរសូមសំណងពរបងប្អូនដែលជួយខ្ញុំផងព្រោះពិបាកខ្ញុំពិបាកមែនការកូនរៀនផងហើយនឹងម្ដាយខ្ញុំផងហើយណាមួយទៀតបើយរុំខ្ញុំក៏ចង់យកកូនទៅឲ្យខាងម្ដាយនេះវិញដែរយើងមិនមែនយើងស្រឡាញ់ស្រឡាញ់តែសំខាន់យើងរកដីយកផ្ទះបាននោះណាវាទៅនៅទៅតែកូនទៅខ្ញុំធ្លាប់យកវាទៅគាត់ក៏ហក់វាថាបងណាអញយកកូនឯងទៅនៅមួយម៉ែកូនឯងវិញណាបានដីបានផ្ទះនេះនៅបានមានអីទេកូនវាលោតចេញវាលើម៉ូតូបងញាក់ជឺអញ្ចឹងទៅវាទៅបាទវាស្រឡាញ់ខ្ញុំណាវាដឹងខ្ញុំបាទបាទគាត់លោតចុះលោតទៅអាយ៉ាស់បានជង្គង់អញ្ចឹងខ្ញុំអត់យកកូនទៅយកអាណិតវាពេកវាចង់នៅខ្ញុំ
ចឹងតែប៉ុណ្្នឹងហើយបងបងប្អូនណាជួយសុំជួយហោះបងប្អូនបាទឥឡូវបងជួយប្រកាសលេខទូរស័ព្ទម្ដងទៀតដើម្បីឲ្យគេជួយបងបាទបងប្អូនលេខទូរស័ព្ទរបស់ខ្ញុំ010គុត22 75 42បាទអញ្ចឹងបងព្យាបាលអស់លុយប្រហែលប៉ុន្មានណាបងនេះមកប្រហែលជាអស់លេខឆ្នាំលេខអីមួយថ្ងៃប្រហែលជាអស់ប្រហែលជា60រៀលបងអូ60រៀលណាបងណាបាទអញ្ចឹងខ្ញុំជឿថាក្រៅពីមានការផ្សាយតាមរយៈកញ្ចក់ទូរស័ព្ទនៃផេកផ្លូវការរបស់ TNM នឹងមានសពរសធរជាច្រើនជាពិសេសលោកបោកអង្គាអស្រ័យចន្ទនបាទដែលជារឿយជនិច្ចការគាត់តែងតែជួយការលំបាកដល់កីឡាករដែលជួបបញ្ហាអញ្ចឹងខ្ញុំសង្កេតថាលោកអង្គានឹងជួយបាទដល់កីឡាករម្នាក់នេះដែលកំពុងតែលំបាកនិយាយពីលំបាកខ្លាំងមែនទែនបាទលំបាកលំបិនតែម្ដងបាទជួបបញ្ហាមួយទៀតកាលពីសប្ដាហ៍មុនខ្ញុំធ្លាប់ទៅផ្សាយដល់ផ្ទះគាត់ម្ដងបន្ទាប់មកគាត់តេមកថាបាក់ដៃឲ្យជួយផងបាទពិតជាទុកជន់នៅទុកតែម្ដងបាទហើយឥឡូវនេះខ្ញុំបាទដកលុយក្នុង LINE តែម្ដងបាទបាទដែលជាទឹកប្រាក់តัวរបស់លោកបាទកញ្ញាសាមូរ៉ាបាទម្ចាស់អង្គភាពធានអមបាទឧបត្ថម្ភដល់បងក្នុងទឹកប្រាក់20ដុល្លារអត់មានខ្លាំងខ្លាយទេបាទមែនតើណាបងអត់មានលុយសែនលុយអីទេបាទបាច់លើកដែរបងបាទនេះគឺជាទឹកប្រាក់របស់លោកអគ្គនាយកសាមូរ៉ាម្ចាស់ថ្ងៃទូទាត់អនឡាញធានអមបងមានពីពេចអីអរគុណគាត់ដែរបងបាទអរគុណដល់អគ្គនាយកប៉ុស TNM សូមឲ្យបងជួបតែសំណាងល្អសុខភាពល្អនិងគ្រួសាររហូតបាទហើយនេះក៏ជាថវិការបស់បងកតុងបាទភ្នាក់ងារសារព័ត៌មានជួនខ្ពស់បាទអ្នកសារព័ត៌មានជួនខ្ពស់របស់ TNM គឺបងយុកតុងក៏បានឧបត្ថម្ភថវិការ40,000រៀលបាទដល់បងប្រុសជាសំណាងផងដែរបាទលើកច្រើនបាទអត់មានអីជួនពរគាត់អើយបងសុខសប្បាយជួបនឹងអ្នកគ្រួសារឲ្យមានជោគជ័យដូចក្តីណាបាទបាទបាទអញ្ចឹងនេះគឺជាថវិកាទឹកចិត្តមួយចំនួនរបស់លោកអគ្គនាយកសាមារាក៏ដូចជាបងយុហតុងដែលជាបាសហការនៃជាន់ខ្ពស់របស់ TNM បានឧបត្ថម្ភទឹកប្រាក់មួយចំនួនហើយខ្ញុំសង្កេតថាបន្ទាប់ពីបិទការផ្សាយតនេះនឹងមានសប្បុរសជនជាច្រើនទៀតនឹងជួយដល់គាត់ពេលនេះវិកម្មវិធីគ្រប់គ្រឿងអសន្និវត្តគឺកម្មវិធីរឿងរ៉ាវកីឡាសូមបញ្ចប់ការ live ត្រឹមតែប៉ុណ្ណេះសូមអរគុណនិងសូមគោរពទឹកអាឡូវេរ៉ាម៉ាក់ទីបេល្អសម្រាប់ក្រពះពោះវៀនជួយស្រួលការបំពង់ស្រួលខ្លួនអារម្មណ៍ល្អស្រស់ស្រាយសុខភាពល្អហើយសកម្មទៀតស្បែកភ្លឺថ្លាជារឿងសំខាន់ណាស់សម្រាប់មនុស្សស្រីញ៉ាំអាឡូវេរ៉ាទីបេជារៀងរាល់ថ្ងៃមានទឹកសាច់មានទាំងទឹកហើយថែមទាំងធ្វើឲ្យរូបរាងខ្ញុំស្រស់ស្អាតទៀតផងអ្នកម៉ាក់លើជាតិស្ករនិងមានជំងឺទឹកនោមផ្អែមអញ្ចឹងគួរតែពិសារមួយនេះវិញឆ្ងាញ់ណាស់កូន